ស្រីស្រីរូបល្អប្រណិតណាស់ឯខ្ញុំមានចិត្តចង់កាត់ជារុយមានដោះស្លាប់ដោយសត្វទីទុយអង្គស្ទុយដូចស្ទាំងចាប់ត្រីឯរុយខ្ញុំនេះជារុយក្បាលខៀវឯដាកែកគេវទុំតែស្រីស្រីទុំលើតពលទុំខ្នងទុំដៃទីទុំអីអីគ្មានសល់ចន្លោះណាទីស្រមកខ្ញុំស្ទាបស្រាស្រាខ្ញុំយកក្បាលត្រដងក្បាលពូស្រីស្រីស្រីស្រាស្រនំខ្ញុំទុំគៀនតង់គ្មានសល់អីពីកាជារុយសំណាងយ៉ាងដែរទីមិនបាច់ឆ្វែដើរតាមតែថ្មពេលអាសន្នអាសន្នមកដល់ខ្ញុំត្របល់ចូលក្នុងព្រៃបាត់អូឡាឡាអូឡាឡាអូឡាឡាស្រីស្រីរូបល្អប្រណិតណាស់ឯខ្ញុំមានចិត្តចង់កាត់ជារុយមានដោះស្លាប់ដោយសត្វទីទុយហើយហោស្ទុយដូចស្ទាំងចាប់ត្រីរុយខ្ញុំនេះជារុយក្បាលខៀវឯដាកែកគៀវទុំតែស្រីស្រីទុំលើថ្ពាល់លើខ្នងលើដៃទុំអីអីគ្មានសល់ចន្លោះណាអីប្រមឲ្យខ្ញុំស្ទាបស្រាលស្រាលខ្ញុំយកក្បាលត្រដងក្បាលពូធ្វើស្រីស្រីស្រីស្រាបស្រណោះខ្ញុំទុំគៀនកង់គ្មានសល់អីពីកាជារុយសំណាងម្យ៉ាងដែរហើយមិនបាច់ញ៉ែដើរតាមតែថ្នល់ពេលអាសន្នអាសន្នមកដល់ខ្ញុំត្របល់រត់ចូលព្រៃបាត់អូឡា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 ឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រ